បាទអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះចូលស្តុកមកមួយទៀតហើយបាទប្រភេទ Visto 02ពណ៌លឿងណាបាទឡាននេះជាឡានប្រភេទឡានផ្លាកលេខបាទពីអាតាកែវ20គុត75បាទឡាននេះគឺស្អាតណាបាទសាច់ដែកទឹកថ្នាំអីស្អាតតែម្ដងបាទឡានឯកសារគ្រប់ណាបាទជូនពុកម៉ែបងប្អូនចង់បានជួយមកមើលមកបាទទីតាំងនៅភ្នំពេញម្ដុំចោមចៅណាបាទនៅក្នុងវិញគឺមានពងមួយបាទជាងទ្វារនេះជាងទ្វារនឹងស្អាតណាអត់មានអឺកន្លាញ់ទេបាទតាប់ឡូនេះអានេះមានពងមួយហើយតាប់ឡូនៅស្អាតណានេះបាទអត់មានស្នាមអត់មានអីទេបាទហើយពូជពូកសិនណាបាទពូកសិននៅថ្មីពូកនេះនៅថ្មីហាប់ណែនតែម្ដងបាទហើយក្លុកកលៀតសាច់ដៃអីនៅស្អាតរើងបាទសិនតិចតិចស្រាប់បាទម៉ាស៊ីនរត់ស្រួលម៉ាស៊ីនចង់ស្ទុះល្អបាទនេះពូកខាងក្នុងនេះសិនតិចបាទរត់ស្រួលអប់លេខអីនេះបាទសិនជាជាល្អអប់លេខរត់ស្រួលបាទឡាននៅស្អាតស្នំណាបាទឡានកាត់ពីចាស់ដើមផ្ទាល់ណាបាទនេះហើយឯកសារមានគ្រប់បាទអញ្ចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់បានជួយមើលណាហើយអានេះឆ្នាំ01បាទ01អានេះ02បាត់កាត់គ្រានេះមានជាពុនផ្លូវបាត់កាត់គ្រាតែប្រើបានអានេះអតោកប៉ុនអត់តបានរៀបចំទេអានេះណាបាទអត់តបានរៀបចំទេបាទហើយមានប្រភេទ morning នេះគឺឆ្នាំ05បាទ morning 05សម្រាប់នេះ01បាទអានេះក៏01ដែរ01នេះផ្លាកលេខថ្មីផ្លាកលេខ 2AO បាទផ្លាកលេខ 2AO ហើយ01នេះដែរបាទនេះខាងក្នុងគឺលឿងទាំងលឿងទាំងក្នុងលឿងទាំងក្រៅដែរម្ដងបាទចុកលើបាត់លឿងទាំងក្នុងលឿងទាំងក្រៅនេះចាប់អារម្មណ៍ចង់បានជើញមកមើលមកបាទទីតាំងនៅភ្នំពេញនៅម្ដុំចោមចៅបាទកុំភ្លេចជួយ like ជួយ share ផងបាទជាចុងក្រោយនេះអរគុណនិងជំរាបលា។